ដើម្បីបង្កើតគណនីសូមបងប្អូនចូលទៅកាន់គេហទំព័រ sala.koompi.com បាទនៅពេលនោះបងប្អូននឹងទទួលបាននៅផ្ទាំងបង្ហាញដែលមានលក្ខណៈដូចនេះអញ្ចឹងតើតើនឹងការបង្កើតគណនីបងប្អូនអាចធ្វើបានតាមវិធីពីរយ៉ាងទី1គឺបង្កើតគណនីថ្មីជាមួយនឹង Sala Koompi ផ្ទាល់ហើយទី2គឺបង្កើតតាមរយៈ Google អញ្ចឹងវិធីទី2គឺតម្រូវឲ្យបងប្អូន sign in Gmail របស់បងប្អូនចូលទៅក្នុង Google ជាមុនសិនដោយសារខ្ញុំបាន sign in Gmail របស់ខ្ញុំចូលទៅក្នុង Google អញ្ចឹងខ្ញុំធ្វើតាមវិធីទី2គឺតាមរយៈ Google អញ្ចឹងខ្ញុំគ្រាន់តែចុចតាមរយៈ Google មកបាទពេលនោះបងប្អូននឹងទទួលបានសារមួយបញ្ជាក់ថាចូលទៅកាន់គណនីដោយជោគជ័យនៅពេលដែលបងប្អូនមានគណនីមួយផ្ទាល់ខ្លួនពេលនោះបងប្អូនជាសិស្សានុសិស្សអាចចូលទៅ enroll នៅក្នុងមេរៀនដើម្បីរៀនចំណែកលោកគ្រូអ្នកគ្រូអាចបង្កើតជា channel ដើម្បី upload មេរៀនឬក៏បងប្អូនចង់ទៅកំណត់គណនីរបស់បងប្អូនអាចចូលទៅកាន់គណនីរបស់បងប្អូនចូលទៅកាន់ការកំណត់ពេលនោះបងប្អូនអាចធ្វើការកំណត់នៅរូប profile បាទកំណត់នៅឈ្មោះកំណត់នៅ page ថ្ងៃទីខែឆ្នាំកំណើតទីកន្លែងកំណើតលេខទូរស័ព្ទប្រវត្តិរូបសង្ខេបនិងពាក្យសម្ងាត់ឧទាហរណ៍ថាខ្ញុំខ្ញុំបដូរនៅថ្ងៃទីខែឆ្នាំកំណើតទៅទី4ហើយខ្ញុំចុចកែសម្រួលជាការស្រាប់បងប្អូនទាំងអស់គ្នានៅវីដេអូមួយនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណច្រើនចំពោះការតាមដានទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត